អ្នកនរនេះ Pascal Live Share Extension របស់ VS Code ហើយវាមានប្រយោជន៍មែនទែនសម្រាប់ការចូលរួម share code ជាមួយអ្នកដទៃក្នុងពេលតែមួយតែខ្ញុំមានបញ្ហាមួយជាមួយវាគឺ connection រៀង unstable ហើយពេលខ្លះ connect អត់ចូលហើយពេលខ្ញុំសួរ community ក្នុង Discord របស់ខ្ញុំក៏មានជួបបញ្ហាអញ្ចឹងដែរថ្ងៃនេះមាន npm package មួយឈ្មោះ Keppler វាបង្កើតយូរហើយ features ក៏នៅមានកម្រិតដែរតែអ្វីដែលសំខាន់ជាងគេសម្រាប់ខ្ញុំគឺវាលឿនរហ័សទាន់ចិត្តកម្មវិធីនេះបង្កើតឡើងដើម្បីបង្ហាញ code real time ក្នុងពេលបរិញ្ញាបត្រឬឲ្យ presentation អញ្ចឹងយើងអាចយកវាទៅប្រៀបធៀបនឹង live share បានទេឥឡូវចូលដំណើរការ demo ដើម្បី run វាជាដំបូងយើងត្រូវការ node និង npm install នៅក្នុងម៉ាស៊ីនយើងហើយ run command នេះដើម្បី install Keppler គ្រាន់តែ run command Keppler នឹងនៅក្នុង folder របស់យើងណាមួយទៅវានឹងបង្ហាញ web page ដែល web page នេះវានឹង update real time នៅពេលដែលយើង change file ណាមួយនៅក្នុង folder របស់យើងដោយសារវានៅក្នុង LAN ឬ Wi-Fi network តែមួយចឹងបើ internet speed យឺតក៏អត់បញ្ហាដែរជាអ្នកកំពុង connect ក្នុង network មួយគ្នាអាចចូលទៅកាន់ web page នឹងបានហើយបើចង់ដាក់ជា public យើងត្រូវការ server ប៉ុន្តែខ្ញុំនឹកឃើញវិធីមួយដែលប្រើ ngrok ngrok ខ្ញុំហៅវា ngrok មកជីវិតឯងពេលធ្វើវីដេអូនោះមិនដឹងគេហៅថា ngrok ហើយដើម្បីឲ្យងាយស្រួលសម្រាប់ខ្ញុំនិងអ្នកនរអស់នេះខ្ញុំបាន say shell script នេះដែល run ngrok និង Keppler ជាមួយគ្នាក្នុង script នេះ block ទី1វា check ថាមាន node អត់ block ទី2និងទី3វា install ngrok និង Keppler ឲ្យបើអត់មានកូដប្រព័ន្ធគឺយើង pass arguments ពី script ហ្នឹងទៅ Keppler និង ngrok ខ្ញុំក៏បានដាក់ script នេះក្នុង GitHub ដែរចឹងជួយចូល stash ហើយ fork ទៅបើចង់កែអីដើម្បី run វា global បានយើងអាច install វាចូលក្នុង user local bin ឬវិធីមួយទៀតយើងអាច say alias ដើម្បី assign វាទៅកាន់ path ដែលយើងបាន download ចឹងឥឡូវពេលចង់ share code អីគ្រាន់តែ run មួយ command ទៅបានហើយនិងមួយទៀតបើយើងដាក់ public ទៅខ្លាចគេផ្សេងមើល code យើងបានយើងអាចប្រើ flag auth នេះដាក់ username ចុចពី password ដើម្បី limit access អ្នកផ្សេងកុំឲ្យចូលបានចឹងសរុបមកវិញ package នេះយើងអាច collaborate ជាមួយគ្នាបានទេតែយើងអាចធ្វើការ present code ទៅកាន់មិត្តភ័ក្តិមិត្តរួមការងារឬសិស្សបានស្រួលនិងលឿនជាងមុនវីដេអូនេះរៀងខ្លីតែស្ងប់ណាស់អ្នកដែល present code ឲ្យគេមើលនឹង present មកទាំងដុំមកកុំ present តិចតិចវាពិបាកមើលបាក់យល់ណាស់ follow for more ng content